và có một cái video thay mày tiết bỏ dương để video này nhằm nâng tiết tôi cho mình nâng tam selector bỏ HTML nó nói dương kênh miền dương nâng lực vô universal selector element selector ID selector class selector attribute selector hay nâng multiple selector ok dương let's start យើងចូលទៅក្នុង folder ឆ្នាំ2021នេះទៅហើយយើងបង្កើតខ្ញុំនៅបង្កើតបច្ចេកមួយនៅក្នុងនេះគឺខ្ញុំដាក់ឈ្មោះវាថា selector អូខេអញ្ចឹងខ្ញុំដាក់ឈ្មោះថា selector នៅក្នុង folder selector នេះអញ្ចឹងយើង open វាជាមួយនឹង VS Code មកអញ្ចឹងនៅក្នុង VS ក្នុងនេះគឺខ្ញុំនឹងយើងនឹងបង្កើត index.html មួយហើយយើងបង្កើត CSS ហើយនៅក្នុងនេះយើងបង្កើត main.ts អូខេអញ្ចឹងនៅក្នុង HTML ខ្ញុំ generate template HTML ហើយបន្តមកទៀតខ្ញុំដាក់ថា title គឺ selector អញ្ចឹងយើងលេង style របស់យើងមកអូខេអញ្ចឹងកន្លែងនេះគឺយើងនឹងនិយាយទី1គឺយើងនឹងនិយាយតទៅជាមួយនឹង universal selector universal selector គឺ everything in HTML file គឺត្រូវបានប្រើប្រាស់ style ហ្នឹងអញ្ចឹង universal selector គឺតំណាងឲ្យដោយសញ្ញាផ្កាយអូខេ all អញ្ចឹងមានន័យថាខ្ញុំ select ទាំងអស់ហើយខ្ញុំ apply style ឧទាហរណ៍ថាខ្ញុំឲ្យ margin zone ហើយ padding zone អញ្ចឹង every element ទាំងអស់គឺអត់មាន padding ហើយនឹង margin default របស់ element នឹងទៀតទេអូខេអញ្ចឹងនេះគឺ universal selector អូខេអញ្ចឹងខ្ញុំ comment កន្លែងនេះខ្ញុំដាក់ថា universal selector អញ្ចឹងបន្តមកទៀតគឺយើងនឹងនិយាយតទៅជាមួយនឹង element selector អូខេអញ្ចឹងយើងនិយាយថា element ឬក៏ text ខ្ញុំដាក់ element selector អញ្ចឹង element គឺយើងសំដៅទៅលើមក text មួយនឹងអញ្ចឹង body បាត់ហើយនឹង body បើហ្នឹងគឺមក element ហ្នឹងអូខេអញ្ចឹង element selector គឺសំដៅទៅលើការ select ទៅលើ text មួយរបស់ HTML ឧទាហរណ៍ថាយើងមាន h1 ហើយខ្ញុំសេដាក់ welcome to element selector កន្លែងនេះខ្ញុំសេដាក់ element selector ក៏បានដែរ element selector ខ្ញុំនឹង select យក h1 អញ្ចឹងយើងហៅឈ្មោះ text នេះគេហៅថា element selector ដូចជាយើងហៅ text body យើងហៅ text h1 យើងហៅ text UL យើងហៅ text li ទាំងអស់ហ្នឹងគឺជា text អញ្ចឹង text ឬក៏ text គឺមួយហើយពេលគុំគ្នាមានបិទមានបើគេហៅ element អញ្ចឹងនៅកន្លែងនេះគឺយើង select element selector របស់យើងនេះគឺយើង select យក element ហ្នឹងអញ្ចឹងខ្ញុំមកថាខ្ញុំឲ្យ color red អូខេអញ្ចឹងការ select យក text មក display នេះយើងអាចហៅថា element selector អញ្ចឹងបន្តមកទៀតគឺយើងតទៅជាមួយនឹង ID selector ID selector ឧទាហរណ៍ថាយើងនៅក្នុងនេះយើងមាន paragraph មួយយើង say lorem 10ពាក្យអូខេអញ្ចឹងកន្លែងនេះយើងមាន ID គឺជារបស់ unit ខ្ញុំដាក់ថា para 1អញ្ចឹងយើងនឹងយក ID នេះយកទៅប្រើប្រាស់នៅក្នុង style អញ្ចឹងកន្លែងនេះខ្ញុំដាក់ថា ID selector អញ្ចឹង ID គឺយើងតាំងដោយសញ្ញាសព្ទសញ្ញាទ្រង់ជ្រូកហ្នឹងគឺ para 1អូខេអញ្ចឹងយើងមកថាខ្ញុំឲ្យ color green អូខេអញ្ចឹង ID selector គឺយើងគ្រាន់តែយកឈ្មោះនេះគឺជាឈ្មោះ ID របស់យើងហើយពាក្យ ID គឺតំណាងឲ្យសញ្ញាទ្រង់ជ្រូកហ្នឹងអូខេ
ចឹងមួយទៀតគឺ class selector គឺតំណាងដោយអាសញ្ញា dot អូខេនៅកន្លែងនេះយើងនឹងថែម element ថ្មីមកមួយទៀតឧទាហរណ៍ថាខ្ញុំកន្លែងនេះខ្ញុំដាក់ text strong ចុះខ្ញុំដាក់ថា I am class select អូខេកន្លែងនេះយើងដាក់ថា ID selector យើងចុះដើម្បីយើងងាយចំណាំកន្លែង strong នេះយើងដាក់ class មកអូខេ class ប្រហែលថាកន្លែងនេះខ្ញុំដាក់ថា bold text អូខេអញ្ចឹងនៅកន្លែងនៅពេលយើងហៅមកប្រើនៅកន្លែងនេះគឺ bold text ឧទាហរណ៍ថា font weight bold អូខេអញ្ចឹងដោយសារ strong text គឺវា bold ស្រាប់ហើយអញ្ចឹងយើងគ្រាន់តែដាក់បន្ថែមនេះអញ្ចឹងទាក់ទងជាមួយនឹងID យើងចូលដល់ attribute selector attribute selector ហ្នឹងគឺឧទាហរណ៍ថាយើងសំដៅថាយើងមាន input មួយ high text អញ្ចឹងខ្ញុំចង់ select យក input នេះយកទៅលេង style តាមជា attribute គឺយើង attribute selector attribute selector ហ្នឹង attribute របស់វាគឺ type នេះអញ្ចឹង type របស់វា text អញ្ចឹងយើងចង់ select យក attribute នេះយកទៅលេង style អញ្ចឹងយើងរបៀប select attribute គឺយើងហៅ input ហើយយើងបើកមកអញ្ចឹងប្រភេទរបស់វាគឺtext អូខេអញ្ចឹងយើងអាចលេង style បាននៅកន្លែងនេះឧទាហរណ៍ថាpadding 10 pixel អញ្ចឹងចុងក្រោយគឺ multiple selector ឧទាហរណ៍ថាកន្លែងនេះខ្ញុំ select យក A1 P strong ហើយនឹង input អូខេ A1 P strong input អញ្ចឹងខ្ញុំឲ្យមកថា margin left 10 pixel អញ្ចឹងពេលយើងសរសេរហើយយើងក្បះកន្លែងក្បះហ្នឹងអានេះគេហៅថា multi selector អូខេ multiple selector អូខេអញ្ចឹងយើងមានសរុបរួមមកវិញយើងមាន universal selector យើងមាន element selector យើងមាន ID selector យើងមាន class selector យើងមាន attribute selector ហើយយើងមាន multiple selector អូខេវាមានច្រើនទៅទៀតប៉ុន្តែឥឡូវយើងលើកយកតែប៉ុណ្្នឹងសិនទេអញ្ចឹងសូមអរគុណសូមបញ្ចប់វីដេអូ